អារម្មណ៍ថាលឿនហត់រឿងស្នេហ៍មិនដឹងថាខ្ញុំខំទេឬដូចណាសង្សារប៉ុន្មានអ្នកមិនដែលបានយូរទេបានតែប៉ុន្មានថៃគឺប្រែចិត្តចង់បែរចង់មានមនុស្សម្នាក់ប្រាប់ដល់នឹងខ្ញុំចង់មានអ្នកយល់អារម្មណ៍ស្បែកខ្ញុំមិនប្រែមិនបាច់ល្អគ្រប់យ៉ាងត្រឹមតែចិញ្ចឹមស្មងស្នេហ៍មនុស្សបែបនឹងមានទេជួយប្រាប់ខ្ញុំផងណាសង្សារមួយខែពីរខែខ្ញុំជួបច្រើននឹងមកហើយតែណាវេលាដូចអើយជួបមនុស្សដូចខ្ញុំប្រាថ្នាខ្ញុំហត់នឹងការបែកគ្នាហត់នឹងខ្ញុំព្រោះស្នេហាប្រដៅត្រង់មិនចង់បានប្រដៅនេះលែងចិត្តតែយោអាមចិត្តមកដកនេះលែងឲ្យជីវិតជួបតំអន់ស្រាជួបមនុស្សប្រាប្រត់នៅម្នាក់ឯងក៏បានព្រោះខ្ញុំលែងចង់មានសង្សារមួយខែពីរខែសារមួយខែពីរខែខ្ញុំជួបច្រើនដល់មកខាងឯណាវេលាដូចអើយជួបមនុស្សដូចខ្ញុំប្រាថ្នាខ្ញុំហត់នឹងការបែកគ្នាហត់នឹងយំព្រោះស្នេហាដល់ម្ដងទ្រាំមិនចង់បានម្ដងនេះលែងចិត្តតែយកចិត្តបដងនេះលែងឲ្យជីវិតជួបតំអន់ស្រាមិនជួបមនុស្សប្រាកដនេះម្នាក់ឯងក៏បានព្រោះខ្ញុំលែងចង់មានសង្សារមួយខែពីរខែ